បងប្អូនអរគុណថ្ងៃនេះសូមធ្វើតូខ្លីមួយនិយាយអំពីចំណងតាក់ទងនឹងបងប្អូនដែលគាត់សួរថាការប្រឡងសាវិទ្យាល័យប្រូក្រាមវគ្គសាយ៉ាងភ្លងការដើម្បីយកទៅដូរវីសាហ្នឹងប្រឡងបានម្ដងប្រឡងតែម្ដងបានកម្រិតទាបតមួយឆ្នាំក្រោយឬក៏ពីរឆ្នាំក្រោយបានប្រឡងបានទៀតមែនព្រោះមានបងប្អូនមួយចំនួនគាត់យល់ឃើញថាគេនិយាយតតគ្នាថាការប្រឡងដើម្បីដូរវីសាវគ្គសាវិទ្យាល័យប្រូក្រាមតាមវគ្គសាយ៉ាងភ្លងការណាហ្នឹងគឺប្រឡងបានតែម្ដងទេនៅពេលដែលយើងប្រឡងធ្លាក់អាហ្នឹងគឺតតាមួយឆ្នាំឬក៏ពីរឆ្នាំទៀតបានជាប្រឡងបានពីមុនទាំងអស់គ្នាពីមុនពីសម័យមុនអាហ្នឹងគឺបើសិនជាយើងប្រឡងវគ្គសាវិទ្យាល័យប្រូក្រាមនោះម្ដងហើយយើងបានបន្ទូល្អមានបានបន្ទូល្អបានបន្ទូកម្រិត1កម្រិត0ឬក៏កម្រិត2អីយើងក៏អាចយកមកដាក់ពាក្យដូរវីសាបានដែរអញ្ចឹងតោះដល់2ឆ្នាំទៀតបានយើងអាចប្រឡងបានប៉ុន្តែឆ្នាំ2023 2024នេះបងប្អូនដែលចង់បានបន្ទូដូរវីសាអញ្ចឹងគឺយើងអាចប្រឡងបានច្រើនដងបងប្អូនខ្លះប្រឡង5ដងខ្លះ7ដងខ្លះ8ដងបងប្អូនខ្លះក៏ប្រឡង10ដងដែរនេះគាត់អត់រៀនទេប៉ុន្តែគាត់ទៅប្រឡងសាររហូតទៅប្រឡងសាររហូតអញ្ចឹងគាត់គាត់ទៅសាកពីច្រើនហើយក៏មានបងប្អូនមួយចំនួនក៏ព្យាយាមរៀនដែរប៉ុន្តែគាត់ចាប់អត់សឹកបានគាត់រវល់ពេកអញ្ចឹងទៅទៅប្រឡង3ដង4ដងឯហើយអត់ជាប់ក៏មានដែរអញ្ចឹងណាអញ្ចឹងហើយបានបងប្អូនខ្លះគាត់បារម្ភថាខ្លាចទៅប្រឡងច្រើនដងអញ្ចឹងគេឲ្យប្រឡងប៉ុន្តែជាលទ្ធផលឥឡូវនេះក្រសួងគេអត់គិតពីចំនួនដងនៃការប្រឡងទៀតទេបងប្អូនអត់សូវមានពេលបងប្អូនរៀនម្ដងហើយប្រឡងជាប់ពេលដែលគេលុបពីលើគាត់បងប្អូនអាចទៅប្រឡងបានទៀតអញ្ចឹងណាគ្រាន់ថាដើម្បីឲ្យចំណេញទាំងអស់គ្នាបងប្អូនគួររៀនសិនរៀនសិនទៅរៀនទាំងពាក្យវេយ្យាករណ៍ជាពិសេសវប្បធម៌ការ៉េដើម្បីបងប្អូនមានសមត្ថភាពជំនន់ហើយព្រមយេធ្វើវិញ្ញាសាយេធ្វើវិញ្ញាសាចាំដាក់ពីប្រឡងពោះការប្រឡងរបស់ក្រសួងមានរាល់ខែទេអញ្ចឹងណាអញ្ចឹងសំខាន់រៀនត្រៀមបានច្រើនហើយនៅពេលរៀនត្រៀមបានច្រើនយើងទៅប្រឡងបានបន្ទុកចាប់ពីខ្សែមួយទៅហ្នឹងយើងអាចយកមកដាក់ពាក្យដូរវីសាបានហើយហើយចំពោះការបង្កើត ID ការទិញពាក្យប្រឡងខាងខ្ញុំក៏មានសេវាបង្កើតជូនទិញជូនឬក៏បងប្អូនអាចមើលក្នុង YouTube ខ្ញុំក៏បានធ្វើវីដេអូណែនាំពីរបៀបបង្កើត ID របៀបទិញពាក្យផងដែរតោះថ្ងៃនេះអញ្ចឹងចំពោះសាវប្រឡងប្រមាណដងក៏បានមួយទៀតបងប្អូនដែលចង់ប្រឡង topic នេះព្រោះមានបងប្អូនខ្លះគាត់ថាទៅប្រឡងសាវប្រហែលត្រង់កន្លែងសំភារអញ្ចឹងណាសំភារអញ្ចឹងដល់ពេលបើសិនជាបងប្អូនអត់ចង់សំភារទេបងប្អូនអាចប្រឡង topic នេះបានហើយ topic វាមាន topic មួយធំពីរធំអញ្ចឹងបើសិនជាបងប្អូនចង់គាត់មកយកបន្ទុក50ដុល្លារវិសាទេបងប្អូនអាចប្រឡង topic មួយធំបាននៅពេលដែលប្រឡង topic មួយធំមានវិញ្ញាសាស្ដាប់និងវិញ្ញាសាអានទេអញ្ចឹងនៅពេលដែលយើងប្រឡងចុងកម្រិតទីយើងអាចយកមកបន្ទុកមកដុល្លារវិសាបានហើយហើយការប្រឡង topic វាស្រួលជាងសាវិញ្ញាសាត្រង់តែវាប្រឡងតាមកម្រិត1កម្រិត2ឯងហើយមានតែស្ដាប់ហើយនឹងអានអញ្ចឹងវាស្រួលយកបន្ទុកជាងតែដល់នេះប៉ុន្តែបើសិនជាសួរថាពីរហ្នឹងមួយណាល្អអាហ្នឹងគឺវគ្គសាវេនេះល្អជាងសាវគ្គសាវេយើងរៀនមេរៀនរៀនមេរៀនហើយបានយើងទៅប្រឡងអញ្ចឹងយើងចេះសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃផងសម្រាប់ដូរវីសាផងតែដល់នេះអញ្ចឹងបញ្ជាក់ឡើងវិញខ្ញុំបងប្អូនចាំប្រឡងដូរវីសាប្រឡងបានទី2ហើយប្រឡងបានច្រើនដងអញ្ចឹងបងប្អូនគួររៀនហើយអាចទៅប្រឡងបានទាំងនេះមួយទៀតការចុះឈ្មោះប្រឡងនៅខែ4នេះគឺគេចុះឈ្មោះថ្ងៃ23ខែ4ប្រឡងថ្ងៃ16ខែ5អត់ទេយើងសង្កេតឲ្យខ្សោយមានរៀនអំពីសង្គមសេដ្ឋកិច្ចបទនយោបាយក៏ដែរអាចយកស្ពិននេះសិក្សាបានដោយសារនេះខ្ញុំសង្ខេបមានរៀនសង្គមសេដ្ឋកិច្ចបទនយោបាយប្រវត្តិសាស្ត្រភូមិសាស្ត្រក៏ដែរហើយមានវិញ្ញាសាឲ្យបងប្អូនរៀនធ្វើជាមុនអញ្ចឹងនៅពេលយើងរៀនមានរៀនហើយយើងរៀនធ្វើវិញ្ញាសាការប្រឡងរបស់យើងក៏វាជំនួសច្រើនដែរអញ្ចឹងណាហើយមួយទៀតសម្រាប់បងប្អូនដែលខ្សោយពាក្យនៅវេយ្យាករណ៍អញ្ចឹងបងប្អូនខ្សោយពាក្យនៅវេយ្យាករណ៍គួរតែរៀនពាក្យឲ្យបានច្រើនសិនហើយរៀនវេយ្យាករណ៍ខ្លះពីព្រោះការប្រឡងបងប្អូនខ្សោយវេយ្យាករណ៍ខ្សោយពាក្យក៏ពិបាកក្នុងការជាប់ដែរអញ្ចឹងណាអញ្ចឹងបានខ្ញុំមានសៀវភៅពីរក្បាលនេះសម្រាប់ជួយបងប្អូនដែលត្រៀមប្រឡងដូរវីសាខ្សោយពាក្យក៏ដូចជាចង់សិក្សាបន្ថែមពីសង្គមក្រេនឹងវិញ្ញាសាអាចយកពីរក្បាលនេះទៅសិក្សាបានហើយសម្រាប់បងប្អូនដែលយកពីរក្បាលនេះទៅសិក្សាហើយខាងខ្ញុំមានបញ្ចុះតម្លៃជូនផងដែរអញ្ចឹងសម្រាប់បងប្អូនដែលរៀនប្រឡងដូរវីសាចង់រៀនមេរៀនសង្គមសេដ្ឋកិច្ចបទនយោបាយក្រេនឹងវិញ្ញាសាចង់រៀនពាក្យវេយ្យាករណ៍គ្រប់កម្រិតបកប្រែជាភាសាខ្មែរអាចយកពីក្បាលសិក្សាបានបញ្ចុះតម្លៃជូនហើយបងប្អូនរៀនមានចំណងអាចចាត់សុខថាបានផងដែរដើម្បីរៀនប្រឡងដូរវិសាអញ្ចឹងកុំឲ្យបងប្អូនទៅប្រឡងម្ដងពីរដង3ដងហើយនៅថាផ្លៃជាមួយវិញ្ញាសាក៏ដូចជាប្រឡងជាប់អញ្ចឹងណានេះអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសិភើអាចចាត់បានមួយទៀតថាខ្ញុំក៏មានបរិញ្ញាបត្រតាមវគ្គសាវិទ្យាល័យប្រូក្រាមផងដែរដែលសម្រាប់បងប្អូនកំពុងរៀនមួយក្រសួងតាមអត់តន់ឬក៏បងប្អូនដែរចង់រៀនមេរៀនក្រសួងបន្ថែមដើម្បីបន្ថែមចំណេះដឹងពាក្យវេយ្យាករណ៍សន្និសីទបានរាប់ធរក្រេតាមសិភើក្រសួងដើម្បីឲ្យយើងចេះបានច្រើនដល់មកចាំយើងរៀនវិញ្ញាសា
bị tập lòng mà chắc gì ông phải trong việc làm việc sao về tập lòng bảo khẩu xuống trong màn sập hơi rồi cái trong phần về sự làm cho xuống lòng bị khá nhóc à chạy tôm khá nhóc khá nhóc người trong chung màn thế là cô tổng hợp đấy chẳng video ngày nay mình phần đó xin tập ông phụ lòng và đồ visa đồ chơi nó bị prapra phải trong ngày bạn tổng hợp đấy hay ông phụ này mình chỉ mong ai comment này không bị tổng hợp bạn học cuốn chỉ mình lý á.